តេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានផ្ញើសារអញ្ជើញជនរួមជាតិចូលរួមហូបអំបុកនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដោយរីករាយទាំងអស់គ្នាសម្តេចតេជោហ៊ុនសែនបានសរសេរនៅលើបណ្ដាញសង្គម Facebook ផ្លូវការនៅថ្ងៃទី9ខែវិច្ឆិកាយ៉ាងដូចនេះថាដើម្បីអបអរសាទរនៅក្នុងខួប66ឆ្នាំនៃទិវាបុណ្យឯករាជ្យជាតិលើកទី66និងខួបនៃការបង្កើតកងយុទ្ធពលខេមរភូមិន្ទខ្ញុំសូមអញ្ជើញបងប្អូនទាំងក្នុងនិងក្រៅប្រទេសទទួលទានអំបុកដែលជានំចំណីអត្តសញ្ញាណជាតិខ្មែរយើងនៅក្រោមពាក្យស្លោកអំបុកខ្មែរថែជាតិសាសនានិងព្រះមហាក្សត្រសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋអញ្ជើញមកលេងកំសាន្តនៅក្នុងឱកាសព្រះរាជពិធីបុណ្យអំទូកនាថ្ងៃទី10ថ្ងៃទី11និងថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019កុំឲ្យព្រួយបារម្ភចំពោះបញ្ហាអសន្តិសុខឲ្យសោះសម្តេចបានបញ្ជាក់យ៉ាងដូចនេះថាសូមបញ្ជាក់ត្រឡប់ទៅវិញទៅវាគ្មាននរណាវ័យគ្នានៅកណ្ដាលរាជធានីភ្នំពេញនោះទេការអំពាវនាវកុំឲ្យប្រជាពលរដ្ឋព្រួយបារម្ភរបស់សម្តេចនេះបានធ្វើឡើងបន្ទាប់ពីមានជនអកតេមួយចំនួនបានបំពុលព័ត៌មានថានៅក្នុងឱកាសបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងព្រះរាជពិធីបុណ្យអំទូកថ្ងៃទី10ថ្ងៃទី11និងថ្ងៃទី12ខែវិច្ឆិកាថាមានការផ្ទុះអាវុធជាដាមដែលផ្ទុយស្រឡះពីស្ថានភាពបច្ចុប្បន្ន